ទរិតាស្គីជនជាទីគោរពក្រសួងសុខាភិបាលនៅថ្ងៃទី21ខែមេសាឆ្នាំ2021បានប្រកាសពីចំនួនអ្នកស្លាប់5នាក់បន្ថែមទៀតដោយសារតែជំងឺកូវីដ-19គូបញ្ជាក់ថាកន្ទ្រឹមថ្ងៃពុធសប្តាហ៍នេះកម្ពុជាមានអ្នកស្លាប់ដោយសារតែជំងឺកូវីដ-19កើនឡើងដល់ចំនួន51នាក់ ក្រសួងសុខាភិបាលនៅថ្ងៃទី21ខែមេសាឆ្នាំ2021បានប្រកាសពីចំនួនអ្នកបាត់បង់ជីវិតដោយសារតែជំងឺកូវីដ-19ចំនួន5នាក់បន្ថែមទៀតនេះបញ្ជាក់តាមសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននេះស្លាប់ដោយសារតែជំងឺកូវីដ-19ទាំង5នាក់បន្ថែមទៀតរួមមានទី1នៅមន្ទីរពេទ្យលួងម៉ែបានឲ្យដឹងថាបុរសជនជាតិខ្មែរអាយុ31ឆ្នាំរស់នៅសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញបានចូលសម្រាប់ព្យាប
ខ្លាំងដោយការវិវត្តរបស់អ្នកជំងឺពីមួយថ្ងៃទៅមួយថ្ងៃកាន់តែធ្ងន់ធ្ងរឡើងរួមជាមួយនឹងស្ថានភាពហត់ដង្ហក់ខ្លាំងដែលតម្រូវឲ្យក្រុមគ្រូពេទ្យជួយសង្គ្រោះបន្ទាន់តាមលក្ខណៈបច្ចេកទេសយ៉ាងយកចិត្តទុកដាក់រួមទាំងការប្រើម៉ាស៊ីនជំនួយដង្ហើមផងនៅតែមិនអាចជួយសង្គ្រោះអ្នកជំងឺបានគាត់បានបាត់បង់ជីវិតនៅថ្ងៃទី20ខែមេសាឆ្នាំ2021វេលាម៉ោង 7:30 នាទីព្រឹកការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យបរិសុទ្ធជនជាតិខ្មែរអាយុ33ឆ្នាំខាងលើនេះបានបាត់បង់ជីវិតដោយសារតែវិបត្តិផ្លូវដង្ហើមស្រួចស្រាវធ្ងន់ធ្ងរនិងរលាកសួតទាំងសងខាងដោយសារតែវីរុស COVID-19 ទី2មន្ទីរពេទ្យបង្អែកខេត្តប្រសេនុបានឲ្យដឹងថាស្ត្រីជនជាតិខ្មែរអាយុ66ឆ្នាំរស់នៅខេត្តប្រសេនុបានចូលសម្រាប់ព្យាបាលនៅថ្ងៃទី19ខែមេសាឆ្នាំ2021វេលាម៉ោង 18:30 នាទីស្ថិតនៅក្នុងស្ថានភាពហត់ដង្ហក់ខ្លាំងតម្រូវឲ្យក្រុមគ្រូពេទ្យជួយសង្គ្រោះបន្ទាន់និងប្រើប្រាស់ម៉ាស៊ីនជំនួយដង្ហើមភ្លាមៗជាករណីសង្ស័យក្រុមគ្រូពេទ្យក៏បានយកសំណាក់ធ្វើការវិភាគជាលទ្ធផលអ្នកជំងឺមានវិជ្ជមាន COVID-19 ដោយសារតែអ្នកជំងឺមានស្ថានភាពធ្ងន់ធ្ងរពេកគាត់ក៏បានបាត់បង់ជីវិតនៅថ្ងៃទី20ខែមេសាឆ្នាំ2021វេលាម៉ោង 5 នាទីការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យស្ត្រីជនជាតិខ្មែរអាយុ66ឆ្នាំខាងលើនេះបានបាត់បង់ជីវិតដោយសារតែវិបត្តិផ្លូវដង្ហើមស្រួចស្រាវធ្ងន់ធ្ងរនិងរលាកសួតទាំងសងខាងដោយសារតែវីរុស COVID-19 ទី3មន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានឲ្យដឹងថាបរិសុទ្ធជនជាតិខ្មែរអាយុ63ឆ្នាំរស់នៅសង្កាត់ចាក់អង្រេក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញដែលមានប្រវត្តិក្តៅខ្លួនហត់ខ្លាំងមានជំងឺលើសសម្ពាធឈាមនិងជំងឺទឹកនោមផ្អែមប្រចាំកាយអ្នកជំងឺបានចូលមកមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅថ្ងៃទី18ខែមេសាឆ្នាំ2021វេលាម៉ោង 21:25 នាទីពេលដែលមកដល់ក្រុមគ្រូពេទ្យបានពិនិត្យឃើញភ្លាមៗថាគាត់បានបាត់បង់ជីវិតមុនចូលដល់មន្ទីរពេទ្យជាករណីសង្ស័យសពត្រូវបានយកសំណាក់ធ្វើការវិភាគដោយទទួលបានលទ្ធផលបញ្ជាក់ថាមានវិជ្ជមាន COVID-19 ការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យបរិសុទ្ធជនជាតិខ្មែរអាយុ63ឆ្នាំខាងលើនេះបានបាត់បង់ជីវិតដោយសារតែជំងឺ COVID-19 លើអ្នកជំងឺទឹកនោមផ្អែមប្រចាំកាយមុនពេលដែលចូលដល់មន្ទីរពេទ្យទី4មន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានឲ្យដឹងថាស្ត្រីជនជាតិខ្មែរអាយុ52ឆ្នាំរស់នៅសង្កាត់ស្ទឹងមានជ័យ1ខណ្ឌមានជ័យរាជធានីភ្នំពេញបានចូលសម្រាប់ព្យាបាលនៅថ្ងៃទី20ខែមេសាឆ្នាំ2021វេលាម៉ោង 3:15 នាទីទៀបភ្លឺក្នុងស្ថានភាពក្តៅខ្លួនហត់ខ្លាំងតម្រូវឲ្យក្រុមគ្រូពេទ្យជួយសង្គ្រោះភ្លាមៗតាមលក្ខណៈបច្ចេកទេសរួមទាំងប្រើប្រាស់ម៉ាស៊ីនជំនួយដង្ហើមព្រមទាំងយកសំណាក់ធ្វើការវិភាគហើយជាលទ្ធផលសំណាក់បានបញ្ជាក់ថាមានវិជ្ជមាន COVID-19 ដោយការវិវត្តរបស់ជំងឺចេះតែធ្ងន់ធ្ងរឡើងក្រុមគ្រូពេទ្យបានខិតខំជួយសង្គ្រោះយ៉ាងយកចិត្តទុកដាក់ប៉ុន្តែមិនអាចជួយសង្គ្រោះអ្នកជំងឺបានគាត់បានបាត់បង់ជីវិតនៅថ្ងៃទី20ខែមេសាឆ្នាំ2021វេលាម៉ោង 6:00 នាទីព្រឹកការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យស្ត្រីជនជាតិខ្មែរអាយុ52ឆ្នាំខាងលើនេះបានបាត់បង់ជីវិតដោយសារតែវិបត្តិផ្លូវដង្ហើមស្រួចស្រាវធ្ងន់ធ្ងរនិងរលាកសួតទាំងសងខាងដោយសារតែវីរុស COVID-19 ទី5មន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានឲ្យដឹងថាស្ត្រីជនជាតិខ្មែរអាយុ61ឆ្នាំរស់នៅក្នុងស្រុកអង្គស្នួលខេត្តកណ្ដាលបានចូលសម្រាប់ព្យាបាលនៅថ្ងៃទី12ខែមេសាឆ្នាំ2021វេលាម៉ោង 20:00 នៅក្នុងស្ថានភាពក្តៅខ្លួនហត់ខ្លាំងនិងមានជំងឺទឹកនោមផ្អែមប្រចាំកាយបន្ទាប់ពីទទួលបានលទ្ធផលបញ្ជាក់ថាមានវិជ្ជមាន COVID-19 ដោយការវិវត្តរបស់ជំងឺពីមួយថ្ងៃទៅមួយថ្ងៃកាន់តែធ្ងន់ធ្ងរឡើងហត់ដង្ហក់ខ្លាំងដែលតម្រូវឲ្យក្រុមគ្រូពេទ្យជួយសង្គ្រោះភ្លាមៗតាមលក្ខណៈបច្ចេកទេសរួមទាំងការប្រើប្រាស់ម៉ាស៊ីនជំនួយដង្ហើមផងប៉ុន្តែមិនអាចជួយសង្គ្រោះអ្នកជំងឺបានគាត់ក៏បានបាត់បង់ជីវិតនៅថ្ងៃទី20ខែមេសាឆ្នាំ2021វេលាម៉ោង 17:50 នាទី
ការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យស្ត្រីជនជាតិខ្មែរអាយុ61ឆ្នាំខាងលើនេះបានបាត់បង់ជីវិតដោយសារតែវិបត្តិផ្លូវដង្ហើមស្រួចស្រាលនិងរលាកសួតទាំងសងខាងដោយវីរុសកូវីដ -19 លើអ្នកមានជំងឺទឹកនោមផ្អែមប្រចាំកាយក្រសួងសុខាភិបាលសូមចូលរួមចំណែកសោកស្ដាយជាពន់ពេកនិងសូមចូលរួមរណតុកយ៉ាងក្រៀមក្រំជាទីបំផុតជាមួយនឹងក្រុមគ្រួសារសពកម្មវិធីនេះឧបត្ថម្ភដោយ Acelida Mobile ប្រើប្រាស់មានសុវត្ថិភាពមិនបារម្ភពីការធ្វើដំណើរចេញពីផ្ទះ